ជាបន្តទៅបច្ចុប្បន្នភាពវឌ្ឍនភាពនៅក្នុងមន្ទីរពេទ្យកាលម៉ែតឯណោះវិញបាទគឺមន្ទីរពេទ្យកាលម៉ែតដែលនៅវិលាព្រឹកថ្ងៃទី6ខែអូស្ពីឆ្នាំ2022នេះបានប្រកបពិធីប្រកាសទទួលទូតកកចំនួន100គ្រឿងនិងទូទូចំនួន43អ៊ីញចំនួន100ទូទូទំហំ43អ៊ីញនេះគឺថាចំនួន100គ្រឿងសរុបជាតឹកប្រើគឺថាចំនួន50,000ដុល្លារពីក្រុមហ៊ុន OMC អីដាមសោតសាចាជាងរាអគ្គនាយកមន្ត្រីពេតកាលម៉ែតបានថ្លែងដឹងដោយថ្លែងអំណរគុណនឹងកោតសាស្ត្រដ៏ជ្រាលជ្រៅបំផុតចំពោះទឹកចិត្តសុខប្រសិទ្ធផលប្រកបដោយក្តីករណនារបស់អង្គការស៊ីវថៃអគ្គនាយកក្រុមហ៊ុនដែលបានឧបត្ថម្ភដល់មន្ត្រីពេតកាលម៉ែតសម្រាប់ជាប្រយោជន៍ក្នុងការបំពែកសភារៈដល់អគារនៃជោអភិវត្តដែលក្រូនដាក់ឲ្យដំណើរការក្នុងការផ្តល់សេវាវិនិច្ឆ័យជំនាញបារជូនទៅដល់សាធារណជននៅពេលខាងមុខនេះ សមណិជ្ជិតដល់ប្របិញនេះបានរួមចំណាយគមត្រើវិស័យសុខាភិបាលស្របតាមកូននយោបាយប្រកបដោយកតិបបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដឹកនាំសម្រាប់បាននៅសកសន្តិភាពនិងការអភិវឌ្ឍលោកគ្រប់វិស័យនោះជាមួយគ្នាផងដែរលោកចន្ទទៀវថៃវិលាវិលาลัยតំណាងក្រុមហ៊ុន OMC បាទក៏បានលើកឡើងផងដែរថាស្ថិតក្នុងស្ថានភាពបច្ចុប្បន្នវិស័យសុខាភិបាលគឺជាវិស័យមួយដែលមានសារៈសំខាន់បំផុតនិងជាអតិភិបាល ដែលទទួលបានការយកចិត្តទុកដាក់ខ្ពស់ពីសํานាក់សមនីតិជនហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សុខភាពសាធារណៈឲ្យបានល្អបំរើដល់សេចក្តីត្រូវការរបស់ប្រជាពលរដ្ឋក៏ដូចជាសង្គមជាតិទាំងមូលទន្ទឹមមនុស្សផងដែរឯកទី8កាលម៉ែតគឺថាបានដើរតួនាទីយ៉ាងសំខាន់ ក្នុងការព្យាបាលជំងឺជូនទៅដល់ប្រជាជនទូទៅរួមទាំងគ្រូសាជាពិសេសបំផុតបានចូលរួមព្យាបាលទប់ស្កាត់ការរីកដាលនៃជំងឺ Covid-19 និងវ៉ាក់សាំងបាននឹងការចាក់វ៉ាក់សាំងជូនដល់ថ្នាក់ដឹកនាំនិងប្រជាពលរដ្ឋនឹងបានយ៉ាងសកម្មបំផុតជាក់ស្ដែងការសាងសង់នៅក្នុងបំពែកឧបករណ៍សម្ភារៈបច្ចេកទេសទំនើបដាក់ឲ្យដំណើរការព្យាបាលជំងឺដែលមានស្តង់ដានឹងអនាម័យខ្ពស់ បានបង្ហាញឲ្យឃើញពីសក្តានុពលនិងតម្រូវការចំពោះមុខសម្រាប់ពង្រឹងសេវាវិជ្ជាជីវៈសាធារណៈប្រកបដោយវិជ្ជាជីវៈព្រមទាំងទទួលបាននៅដំណុះចិត្តនឹងការកោតសរសើរយ៉ាងខ្លាំងពីសំណាក់បងប្អូនប្រជាពលរដ្ឋនោះ